ជំរាបសួរលោកគ្រូថ្ងៃហ្នឹងខ្ញុំមកធ្វើលំហាត់រូបវិទ្យាខ្ទង់ទី3ដែលប្រធានគេប្រាប់ថាផ្លុចអាំងដូចចុងម៉ាញេទិកដែលឆ្លងកាត់សូលេនីតមួយមានតម្លៃផ្លុចស្មើនឹង 2 × 10^-3 Volbel កាលណាមានចរន្តឆ្លងកាត់ 2 អំពែគេឲ្យគណនាអាំងដូចតង់នៃសូលេនីតអញ្ចឹងគណនាអាំងដូចតង់នៃសូលេនីតតាមរូបមន្តផ្លុចស្មើជាមួយនឹងអាំងដូចតង់គុណជាមួយនឹងចរន្តប៉ុន្តែយើងត្រូវទាញហោកអាំងដូចតង់វាស្មើជាមួយនឹងផ្លុចចែកជាមួយនឹងចរន្តអញ្ចឹងដោយប្រធានគេឲ្យមកផ្លុចស្មើនឹង 2 × 10^-3 Volbel ហើយនឹងចរន្តស្មើនឹង 2 អំពែអញ្ចឹងវាត្រូវខ្នាតអស់ហើយអញ្ចឹងនាំឲ្យអាំងដូចតង់របស់យើងស្មើនឹង 2 × 10^-3 ចែកជា 2 ស្មើនឹង 10^-3 ហង្រីដូចនេះចំណុចចុងក្រោយរបស់យើងអាំងដូចតង់ស្មើជាមួយនឹង 10^-3 ហង្រីអរគុណលោកគ្រូជំរាបលាលោកគ្រូ